ខ្ញុំសង្ឃឹមថាអ្នកស្រឡាញ់ដោយអស់ពីកម្លាំងចិត្តនិងទឹកចិត្តដែលបេះដូងរបស់អ្នកអាចទប់បានចាក់វាចូលនៅក្នុងពិភពលោកដោយមិនស្ទាក់ស្ទើរឬភ័យខ្លាចខ្ញុំសង្ឃឹមថាអ្នកផ្ដល់ឲ្យមនុស្សនៅអំណោយនៃបេះដូងរបស់អ្នកអនុញ្ញាតឲ្យពួកគេកាន់វាយ៉ាងពិតប្រាកដថែទាំវានិងចិញ្ចឹមវាខ្ញុំសង្ឃឹមថាអ្នកចែករំលែកជំរឿននៃចិត្តរបស់អ្នកដែលផ្ដល់នូវគំនិតនិងគំនិតរបស់អ្នកទៅកាន់អ្នកដទៃក្នុងស្មារតីនៃការតភ្ជាប់និងការរីកចម្រើនខ្ញុំសង្ឃឹមថាអ្នកមានជំនឿឥតងាករេទៅថ្ងៃអនាគតដោយដឹងថាលទ្ធផលគឺគ្មានដែនកំណត់ទោះបីជាបច្ចុប្បន្នហាក់ដូចជាមិនប្រកបប្រជាយ៉ាងណាក៏ដោយខ្ញុំសង្ឃឹមថាអ្នកឈប់វាស់តម្លៃរបស់អ្នកនិងទំនាក់ទំនងរបស់អ្នកប្រឆាំងនឹងការរំពឹងទុករបស់អ្នកដទៃហើយជំនួសមកវិញនៅសុភមង្គលពិតសូម្បីតែនៅថ្ងៃដ៏លំបាកបំផុតក៏ដោយខ្ញុំសង្ឃឹមថាអ្នកមិនអត់ធ្មត់ក្នុងការស្វែងរករបរនិងមនុស្សដែលអ្នកស្រឡាញ់ឈររឹងមាំនិងតស៊ូដើម្បីពួកគេអស់ពីកម្លាំងដែលអ្នកមានខ្ញុំសង្ឃឹមថានៅពេលដែលអ្នកក្រឡេកមើលជីវិតរបស់អ្នកវិញអ្នកឃើញដំណើរជីវិតរបស់អ្នកផ្ទាល់បំពាត់ដោយអ្នកដែលមានសំខាន់បំផុតហើយដោយដឹងថាអ្នកបានវាដូចជាអ្នកចង់បានប៉ុន្តែសំខាន់ជាងនេះទៅទៀតខ្ញុំសង្ឃឹមថានៅពេលដែលនិយាយអំពីបញ្ហានៃបេះដូងរបស់អ្នកនៅតែមិនភ័យខ្លាចក្លាហានគ្រប់គ្រាន់ដើម្បីស្រឡាញ់យ៉ាងពិតប្រាកដហ៊ានប្រថុយភាពងាយរងគ្រោះនិងទទួលភាពស្រស់ស្អាតនៃទំនាក់ទំនងដោយមិនភ័យខ្លាចអ្វីដែលនឹងមកដល់នៅពេលដែលយើងចេះស្រឡាញ់មនុស្សម្នាក់ពិតប្រាកដយើងប្រកាសជានឹកគេស្ទើរគ្រប់ដង្ហើមចេញចូលបារម្ភពីគេចង់ដឹងពីគេចង់មើលមុខគេចង់ឮសំឡេងគេស្ទើរគ្រប់ពេលវេលានៅពេលដែលវត្តមានមនុស្សដែលយើងស្រឡាញ់បង្ហាញខ្លួនលើខ្សែជីវិតនោះយើងនឹងយល់រសជាតិនៃក្តីមេត្តាករុណាការយកចិត្តទុកដាក់ការព្រួយបារម្ភការមើលថែនោះថាផ្អែមប៉ុណ្ណាយើងបានឲ្យតម្លៃលើមនុស្សដែលយើងស្រឡាញ់ខ្លាំងណាស់ពេលខ្លះយើងក៏ក្លាយទៅជាមនុស្សថ្មីគឺមនុស្សដែលចេះរៀបរឹកដើម្បីគេធ្វើរឿងដែលមិនធ្លាប់ធ្វើពីមុនទទួលយកទម្លាប់ដែលមិនធ្លាប់មានពីមុនដើម្បីភាពចោះសម្រុងយើងបានព្យាយាមដើម្បីគេស្ទើរតែគ្មានចំណែកដើម្បីខ្លួនឯងប៉ុន្តែការលះបង់នេះមានតម្លៃដែរឬទេសម្រាប់មនុស្សដែលព្រមលះបង់គឺគង់នឹងមិនស្ដាយក្រោយឡើយព្រោះអ្វីដែលគេចង់បានគឺស្នាមញញឹមនៃមនុស្សដែលគេស្រឡាញ់ហើយអ្វីដែលបានត្រឡប់មកវិញគឺអារម្មណ៍រំភើបដែលគ្រប់គ្នាតែងតែហៅថាស្នេហាមនុស្សដែលស្រឡាញ់យើងពិតប្រាកដគេប្រកាសជាមិនខ្វល់ថាយើងជានរណាឬមកពីណាអ្វីដែលគេដឹងគឺវត្តមានរបស់យើងក្នុងដំណើរជីវិតរបស់គេតើមនុស្សបែបនេះមានប៉ុន្មានអ្នកទៅប្រហែលជាច្រើនណាស់គ្រាន់តែពេលខ្លះយើងមើលរំលងគេឬគ្មានសំណាងជួបគេតែប៉ុណ្ណោះ